ជម្រាបសួរបងប្អូនទាំងគ្នាចាកាលពីវីដេអូមុនខ្ញុំបាននិយាយប្រាប់បងប្អូនថាខ្ញុំបានទៅធ្វើ Real ID ចាឥឡូវ Real ID បានមកដល់ដៃរបស់ខ្ញុំហើយដូចគេនិយាយចឹងបងប្អូនរយៈពេល7ថ្ងៃនៃថ្ងៃធ្វើការគឺមកដល់ដូចគេសន្យាអញ្ចឹងចានេះគឺជាខ្ញុំមានមាន2នេះគឺជា ID ចាស់របស់ខ្ញុំដែលគេសុំខ្ញុំទៅហើយខ្ញុំអត់ឲ្យគេព្រោះខ្ញុំមានហេតុផលថាខ្ញុំត្រូវការយកអាហ្នឹងដើម្បីចូលទៅក្នុងអាគារធ្វើការចាអញ្ចឹងគេទុកឲ្យខ្ញុំបើតាមធម្មតាគេដកយកហើយដូចយើងនៅស្រុកខ្មែរដែរទេហ្នឹងគេយកអាចាស់របស់យើងគេឲ្យថ្មីយើងចា នេះរបស់ខ្ញុំអាចាស់ហើយនេះរបស់ខ្ញុំអាថ្មីដែលគេទំតឲ្យមកហ្នឹងហើយចំណុចពិសេសរបស់គេហ្នឹងអត់រៀងស្អាតជាងចាបងប្អូនរៀងស្អាតរៀងស្អាតជាងអាចាស់បន្តិចហើយចំណុចពិសេសរបស់គេដូចដូចក្រដាសគេបាននិយាយអញ្ចឹងគឺមានចំណុចផ្កាយមាននេះចេះចេះហើយមានកន្លែងផ្លឹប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 ទៅថាបងប្អូនធ្លាប់លេងបន្ទាត់ទេបន្ទាត់ហ្នឹងយើងយើងត្រឡប់ចេះត្រឡប់ចេះវាចេញវាចេញ2000ចាការរៀបចំកាតថ្មីនេះគឺស្អាតជាងមុនបងប្អូនស្អាតមើលទៅស្អាតជាងមុនពេញចិត្តស្រឡាញ់ហើយអឺថ្ងៃខែឆ្នាំកំណត់យើងគេលោតច្បាស់ច្បាស់ហ្មង ហើយចំណុចពិសេសដូចប្រាប់អញ្ចឹងគឺមានអឺផ្កាយដូចគេបានថាអញ្ចឹងហើយមានថ្ងៃខែមានអីអីរបស់យើងមានសញ្ញេរបស់យើងអីអីទាំងអស់ចាគុណសម្បត្តិបើសិនជាបងប្អូនមិនទាន់ធ្វើទេហើយបងប្អូនមានឯកសារគ្រប់គ្រាន់សម្រាប់ខ្ញុំខ្ញុំថាគួរតែធ្វើមិនគួរទេត្រូវតែធ្វើចាបងប្អូនត្រូវតែធ្វើបើសិនជាបងប្អូនមិនទាន់ expire ID ក៏បងប្អូនទៅធ្វើបានដែរអត់មានបញ្ហាទេយើងទៅប្រាប់គេ apply real ID ទៅគេធ្វើឲ្យយើងហើយចាព្រោះគុណសម្បត្តិគឺមិនត្រឹមតែយើងធ្វើការហោះហើរមិនចាំបាច់កាន់ passport ទេ គុណសម្បត្តិមួយទៀតគឺដោយសារឥឡូវហ្នឹងវារឿងអន្តោប្រវេសន៍ហ្នឹងវាធំអញ្ចឹងមួយទៀតយើងហ្នឹងមុខអាស៊ីចាយើងមិនមែនមុខទៅជនជាតិគេយើងដូចថាពួកអាមេរិកស្បែកសម្ចាស់ស្រុកគេទេអញ្ចឹងបើសិនជាមានករណីប៉ូលីសហៅយើងមួយយ៉ាងណាឬយ៉ាងណាយើងមិនបាច់ចាំបង្ហាញប៉ាសពតនឹងពិបាកកាន់ប៉ាសពតដាក់ប៉ាសពតតាមកតាវាវាងាយនឹងបាត់បង់ចាបងប្អូនអញ្ចឹងបើសិនជាយើងយល់ល្អគួរតែធ្វើត្រូវតែធ្វើ real ID ហ្នឹងទៅយើងដាក់តាមខ្លួនដូចយើងធម្មតាអញ្ចឹងយើងដាក់យើងដាក់ passport យើងដាក់ ID យើងឬក៏យើងដាក់ប្រាក់ញ៉ាំបានតាមខ្លួនអញ្ចឹងបងប្អូនចាយើងបង្ហាញតែនេះមួយអីទៅគេគឺចប់សពគ្រប់ហើយអញ្ចឹងបញ្ជាក់ថាយើងជាប្រជាជនដែលមានសិទ្ធិរស់នៅស្របច្បាប់នៅប្រទេសរបស់គេហ្នឹងចាអញ្ចឹងអាហ្នឹងភាពងាយស្រួលដែលយើងត្រូវតែធ្វើ real ID ទៅយើងធ្វើទៅហើយតម្លៃវាខុសគ្នាតិចតួចបងប្អូនព្រោះខ្ញុំនិយាយគ្នាជាមួយអ្នកធ្វើការខ្ញុំនៅនៅក្នុងរដ្ឋជាមួយគ្នាប៉ុន្តែខុសខុសតែក្រុងហ្នឹងខុសគ្នាខុសតម្លៃគ្នាតិចតួចមិនច្រើនទេខ្ញុំអស់26មិត្តភក្តិខ្ញុំធ្វើការមួយខ្ញុំគេអស់20ដុល្លារចា ខ្ញុំមិនដឹងថាម៉េចទេតែមិនជាបញ្ហាទេចាខុសនេះតិចតួចក៏ខុសទៅព្រោះគេមានគោលការណ៍មានច្បាប់បងពុនគេមិនមិនហ្នឹងចាអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេចង់ប្រាប់បងប្អូនថាបើបងប្អូនមានឯកសារគ្រប់គ្រាន់គួរតែទៅធ្វើ Real ID ទៅដើម្បីសុវត្ថិភាពនិងមានភាពងាយស្រួលចាហើយបើមានការបាត់បង់ Real ID ក៏យើងងាយស្រួលក្នុងការធ្វើសារថ្មីដែរល្អជាងយើងដាក់ passport តាមខ្លួនបើសិនជាមានការបាត់បង់វាមានក្រដាសស្នាមច្រើនស៊ីពេលវេលាយូរហើយនឹងអស់លុយច្រើនចាអរគុណបងប្អូនច្រើនជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលាbye bye.